ខ្ញុំបាទឈ្មោះណៅគឹមសួរនៅឃុំកន្ទួតឃុំសំឡូតស្រុកសំឡូតសំឡូតចាស់ស្រុកឃុំសំឡូតចាស់ជាកសិករដាំដំណាំទុរេនណាដូច្នេះការដាំដុះនេះគឺមានការលំបាកដែលការតស៊ូកន្លងមកណាគឺយើងមានការលំបាកខ្លាំងណាស់ព្រោះការដាំទុរេនមិនងាយថាអត់មានបច្ចេកទេសដាំគឺដាំមិនបានរស់ហ្មងវាតែងតែងាប់ទៅវិញណាដូច្នេះយើងដាំបានច្រើនឆ្នាំយើងមានបទពិសោធន៍ចេះតែយកបទពិសោធន៍គេផងយើងយកចំណេះដឹងខ្លួនឯងផងមកបុកសំមកអាចដំណើរការបានសំទៅរិនបើយើងចាប់ដើមតាំងពីយើងដាំចាប់ដើមពីយើងដាំមកតែ5ឆ្នាំយើងបានទទួលផលបាទ4ឆ្នាំគឺចាប់ដើមមានផ្កាថ្វាយព្រះគេហៅចាស់ចាស់គេថាផ្កាថ្វាយព្រះផ្កាយើងចោលអត់មានយកទេ4ឆ្នាំសម្រាប់បច្ចេកទេសវិញពូកាប់មានលក្ខណៈពិបាកណាមួយលំបាកដែររឿងដាំទុរេនព្រោះមិនចេះតែដាំបានទេដល់មានបច្ចេកទេសដាំបានទៅរួចណាដូច្នេះវាមានពូអាសត្វអិតមានមេរោគក្នុងដីហ្មងអីហ្នឹងវាយីយាដល់ផលដំណាំយើងបើយើងអត់មានបច្ចេកទេសខាងហ្នឹងទេគឺវានាំឲ្យនោះមានងាប់មានអីខ្លះចឹងដែរយើងមិនអត់តន់ណាវាច្រើនពេកអត់មិនណាឯងអ្នកដែលមកទទួលទិញហើយនឹងលក់ចេញគឺអត់មានលំបាកទេអត់មានលំបាកទេព្រោះកន្លងមកវាមានម៉ួយគេមកលើកជាតនកាត់ជាតនហើយមានបងប្អូនប្រជាជនខ្មែរយើងទូទាំងប្រទេសមិនថាខេត្តណាអីណាមកជួបជុំគ្នាជាពិសេសថ្ងៃសៅរ៍អាទិត្យហ្នឹងហ្មងបាទមកយឺតនៅទីសចរចង់បលីងកំសាន្តមើលទឹកដីសំឡូតដែលបីថាទឹកដីដែលមានដំណាំទុរេនណាបាទអាកន្លែងហ្នឹងតែចង់និយាយមិនថាទុរេនពូមិនថាទុរេនបងប្អូនយើងមកក្នុងឃុំសំឡូតនេះទេមកស្រុកសំឡូតនេះទេគឺថាទុរេនខ្មែរយើងគឺមានរសជាតិឆ្ងាញ់ផ្អែមហើយសាច់ស្តើងរសជាតិវាឆ្ងាញ់បើមិនយើងចង់បានអារូបរាងស្អាតតើយើងត្រូវគីមីដូចថៃនោះតែបងប្អូនកុំច្រឡំអាមូលតលហ្មងអានឹងគេប្រើគីមីខ្លាំងណាស់បាទបាទដូច្នេះដល់កប្រើគីមីទៅសាច់មៀតវារីកបាទបើយើងប្រើជាធម្មជាតិធម្មតាគឺទរេនយើងវាអត់ចូលរីកមៀតក៏ប៉ុន្តែរសជាតិវាឆ្ងាញ់ហើយល្មួតស្អិតឆ្ងាញ់បន្តិចធ្វើឲ្យបងប្អូនគឺចូលចិត្តមិនទៀងទេក្មួយបើសិនជាដើមតូចៗចឹងទៅវាអាចថាក្នុងដើមមានអាចទទួលបាន50 60ផ្លែចឹងទៅបើដើមធំទៅជួនកាលឡើង100ជាង100ផ្លែជាងហ្នឹងផ្លែជាងយើងគិតជាគីឡូគិតជាគីឡូយើងទូទាត់ទៅថាយើងវាយ2គីឡូកន្លះគុណទៅឃើញហ្នឹងម៉ាក់គីឡូបានលេខមូលដែរពូគិតហ្មងបាទបើសិនមកដើមដែលមានលក្ខណៈទ្រង់ទ្រាយធំហ៎ពូអាចកណនីបានសម្រាប់ទ្រៀនហ្នឹងយើងគិតថា100គុណនឹង2តែ100គុណ2វាឡើង200គីឡូ200គីឡូច្រើនបាទ200គីឡូទៅ300ចឹងកាជួ300គីឡូគ្មានណាបាទបាទបើសិនជាបងប្អូនចង់មករៀនទៅចង់មកនេះផ្នែកដាំទ្រៀនកានឹងអាចយើងមកភាសាមកផ្ដល់ពិគ្រោះយោបល់គ្នាបានអីទេបាទខ្ញុំសូមពីនីបងប្អូនអរជាជនខ្មែរបងប្អូនដែលនៅក្នុងស្រុកសំឡូតទាំងមូលណារួមគ្នាដាក់ធ្វើដាំដំណាំផលទុរេននេះទាំងអស់គ្នាជាពិសេសទៀតក៏សូមដល់ក្រសួងទាំងអស់កុំអោយនាំចូលទុរេនអីផ្សេងផ្សេងក្រៅពីដើម្បីជួយណាជួយដល់កសិករខ្មែរយើងកុំអោយទុរេនផលទុរេនយើងធ្លាក់ចុះធ្លាក់តម្លៃដូច្នេះបើថាធ្លាក់តម្លៃខ្លាំងកសិករយើងក៏រត់មិនរួចដែរលំបាកធ្វើឲ្យកសិករយើងលំបាកដែរបាទអានឹងកត់សម្គាល់ទុំគឺអានឹងពេលដែលយើងទៅតាប់ចាប់ពីផ្លែផ្អឹបចាប់ពីផ្កាមកគឺវាមានតំណត់5ខែទៅ6ខែរបស់វាណាបានទៅរៀនវាមុំកាត់ហើយយើងមើលមិនបានដឹងថាវាទុំឬក៏អីយើងមើលសម្បល់សម្បល់មកថាខ្លះនៅឃីវតែកាប់ពិតយើងមិនត្រូវយកគិតអាឃីវឃីវទៅយើងមានអាឈើសម្រាប់គោះវាបាទគោះមើលដឹងថាគិតដល់ខែហើយ
nhưng giờ là chơi cua mỗi giờ xung lên thì khó khăn nè à chạy tôi đang pơng pơng nhường mà thật cha tôi vừa lần u u đôi dương hàng cua rồi mà đôi chị họ này chẳng con là co cho đáy con cướp tôm à nước tôm mà nước bay hộp bàn này tôm về chạy nhà này mau bỏ mà bà à nước hộp bàn này nó chập bàn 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 này mình bẹt đào thân nạn nâng tay đào thân nạn nâng môi nhẹ tinh lực toàn có kiểu dấu đề bàn tay lũ gì xa hoa đốm đại khơi tung đám cho nên nè tung đám này ba nhóm chia một cha chim cá bao sân tiệm miên phi nhiêu rất tọt trên o trên o pha cùng trên này bao ôn na na cao bật tê cái đôi nó không bật tê cái đôi ôi ta miên một non là trăng một lên non chim cá ta lên nhưng nhóm cứ pha cùng mà